ទឹកខ្មែរគូជំរុញថ្ងៃកង្វាក់ទី2ទឹកទី1ទស្សនាសម្រាប់ការប្រកួតវិញ្ញាណទី2រីហ៊ូប្រាក់សនអាគីមបង្គុលខៀវសៀវណយបង្គុលក្រហមតាគូទី1បាញ់បាញ់បានតាពីទឹកនេះចោះគូនេះអាចឆ្លងផុតប្រាក់ទឹកឬក៏យ៉ាងណាអរគុណសម្រាប់ការកំណត់របស់បងប្អូនជឿហើយក៏សូមកាសៀរបស់បងប្អូនជឿបន្តបាទចាំបងប្អូនយើងសំណពរច្រើនសម្រាប់ប្រកបប្រដាគុណខ្មែរប្រចាំប្រទេសរបស់កាលទី2នេះបាទឥឡូវបានដូចដំណងហើយដូច្នេះសូមស្វាគមន៍អ្នកនោះបងប្អូនមកចូលក្រុមគាត់ច្រើនបាទកាលណាបងប្អូនយើងស្វាគមន៍ច្រើនហើយបងប្អូនយើងទស្សនាកាន់តែច្រើននោះបាទជាការជួយរបស់ស្រីកលាប្រដាគុណខ្មែរយើងណាចាក់ប្រាររបស់សូមទីជួយព្រៃតួតព្រឹកយ៉ាទឹកមួយកំឡុងដល់ពេញល្អដែរបាទគូនេះដឹកឆ្លងផុតទឹកប្រាក់ឬក៏ចកាដែរបងប្អូនដល់ក្រៅរបស់សៀងអុយសៀងអុយថាទុកសាសារកគសុំបាទទឹកមុខមកតែជើងក្រោមចាក់សុំលុបដល់ក្រៅតាមនឹងជើងដៃក្រោមដល់កាត់ស្ដាមរបស់បាទសៀងអុយយ៉ាតំសាសាណែអ្នកណាចេញមុនទៅមើលតាមចូលសំសាត់សំសាត់ច្រត់ទៅរីវាពីជើងតោះមួយជើងសោះមួយទៀតរបស់សរគីមសោះវិញគេស៊ីហើយយ៉ារបស់រគីមណែលោកតាមរបស់រគីមគ្រីចប់ថ្ងៃនេះចាក់លោកកាន់បាទកុំខ្លាចខ្លាចដល់ក្រោមមួយជឿរបស់អាគីមបានបាក់ទូបាក់ពីរជឿអូយមួយពីរបីបួនប្រាំប្រាំមួយប្រាំពីរប្រាំបីបន្តការប្រកួតទស្សនាជាបន្តទៀតសៀវសៅវិញតែទីសាសាកាត់កាត់ខោយើងយ៉ាតោះក្រោមសូមបាសរាប់ទៅវិញសៀវបងមិនដែលបាត់តាជើងបាត់ទីតាក់ចាក់មកបាយបងអាការៈបាយទុកទៅយ៉ាទឹកទី1អបសៀវបាយហេអេត្រត្រត្រពីសតាគីអេជូមួយស្នាមរបស់អាគីមសៀវកយចូលបាទដល់ទឹកទី2បងប្អូនមួយរបស់អាគីមកាច់ទូលបាទនេះកំពុងមកសៀវមួយដល់ចូលរកកសាហើយទឹកមួយបាទដល់កាគេវាយវិញសៀវអុយកំពុងតែគិតថាវាយមិនឯងក៏ស្លងបងដូចកាត់ក្រៅមួយអុយបាញ់ហិតពីរបីទៀតអាគីមធ្វើមកយកទឹកធ្លាក់របស់សៀវអុយអាប៉ុន្តែបាត់អីទេបាទសៀ
ប្រធានបទនេះបើមិនជួយដល់ភារកិច្ចចាក់ប៉ៃកម្លាំងលើកទឹកចិត្តបាទហើយតែគេឲ្យដល់គាត់ឆ្លងខុសកំណត់យ៉ាងមួយចូលដល់ការមួយចូលដល់លេខ41បាទអញ្ចឹងវគ្គនេះបំគេជើងបើយើងមិនវាយគេគេវាយយើងអរគុណព្រោះគឺគេបន្តជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលំខលជាផ្លូវការបើសូមអរគុណកិលាកបំគូឃ្យូសុទ្ធតែគឺទទួលបានជំនាញដោយគណៈកម្មការប្រកួតប្រជែងទឹកទី2បាទ